ពីអ្នកប្តីប្រពន្ធខំកិច្ចពីព្រំដែនឡើងមកភ្នំពេញមកធ្វើការសន្តិសុខបាទធ្វើបានប្រហែលខែដែរតែចុងក្រោយបែរជាមេមិនបើកប្រាក់ខែឲ្យដោយលើកឡើងថាថ្ងៃណាអារម្មណ៍ល្អចាំគាត់បើកប្រាក់ខែឲ្យហើយបង្គាប់បញ្ជាឲ្យគាត់នឹងយកមុខរបស់ក្រុមហ៊ុនយកទៅឲ្យវិញផងប្រសិនបើមិនដូច្នេះទេគាត់លែងមានអារម្មណ៍ល្អហើយលែងបើកលុយឲ្យខាងគាត់ទៀតហើយស្ងល់ដែរថ្ងៃណាអារម្មណ៍ល្អចាំគេបើកលុយឲ្យយើងក៏ធ្វើយើងជួលបុគ្គលិកធ្វើការមិនយើងទៅនិយាយពាក្យថាថ្ងៃណាអារម្មណ៍ល្អមិនយើងបើកលុយឲ្យអញ្ចឹងទាន់តែបុគ្គលិកនឹងប្រើពាក្យសម្ដីមួយវិញថាថ្ងៃណាដែលខ្ញុំអារម្មណ៍ល្អចាំខ្ញុំធ្វើការឲ្យដែរអញ្ចឹងតើលោកដែលជាម្ចាស់ក្រុមហ៊ុនព្រមទទួលបុគ្គលិកនឹងអត់តែខ្ញុំសួរប៉ុណ្ណេះអត់មានឈ្មោះបើកទេធ្វើការសិនទៅខ្ញុំថាធ្វើការខ្ញុំមានអារម្មណ៍ណាធ្វើការបើខ្ញុំបន្ទប់ជួលអត់មានលុយឲ្យហងគេទីរងថ្ងៃខ្ញុំមានលុយណាឲ្យថ្លៃបន្ទប់ជួលបើខ្ញុំមកធ្វើការដើម្បីលុយដល់ពេលមិនអត់បើកលុយឲ្យខ្ញុំមានណាឲ្យខ្ចីគ្នាឯងចាយសិនទៅខ្ញុំមិនទៅហ៊ានខ្ចីបើគេកម្លាំងយូរឈាមខ្ញុំសុំតែបើកតែប៉ុណ្ណឹងមិនឲ្យហើយឲ្យតែខ្ញុំខ្ចីពីណាគេឲ្យចាយវិជនភេសឹកនៅដល់មានជ័យហ្នឹងយ៉ាព្រំដែនហ្នឹងហើយមកនៅមានអីរ៉ូស៊ីអីឥឡូវខ្ញុំរត់មកពេញទៀតជួបចាំងទៀតទៅលើកទី1ខ្ញុំធ្លាប់ឃើញតែគេធ្លាប់ឃើញតែសន្តិសុខគេដល់ពេលឥឡូវជួបខ្ញុំជួបផ្ទាល់មកគេបោកខ្ញុំនេះទៅអីបងគាត់ប្រើកម្លាំងយកញើសឈាមទៅបដូរធ្វើការមិនស្គាល់យប់មិនស្គាល់ថ្ងៃហេតុអីបានជាមិនបើកប្រាក់កម្រៃឲ្យគាត់ហើយគាត់គឺជាអ្នកដែលប្រជាពលរដ្ឋរស់នៅជាយដែនខាងឧត្តរមានជ័យឡើងមកភ្នំពេញដើម្បីរកការងារធ្វើការអំឡុងពេលដែលប្រទេសយើងមានបញ្ហាឃើញថាប្រជាពលរដ្ឋជាច្រើនបានធ្វើការភៀសខ្លួនពីតំបន់នោះមករកកន្លែងទីទួលសុវត្ថិភាពដោយគាត់ឃើញថាបែបហ្នឹងគាត់ក៏បានឡើងមកភ្នំពេញរកកន្លែងសុវត្ថិភាពផងក៏រកការងារដើម្បីបានប្រាក់កម្រៃចិញ្ចឹមផ្គត់ផ្គង់ជីវភាពគ្រួសារផងជំរាបសួរបងស្រីតើបងមកធ្វើការនៅភ្នំពេញនេះតាំងពីខែណាថ្ងៃណាដែរខែ3 2026ថ្ងៃទីអញ្ចឹងមានន័យថាបងចូលតាំងពីខែ3មកដល់ខែ6នេះវាចូលបាន3ខែដែរចាមិនបានគេអត់បើកប្រាក់ខែបងឯងចាខ្ញុំសុំច្បាប់គាត់ទៅទេយើងសុំច្បាប់ហ្នឹងគេអនុញ្ញាតឲ្យយើងត្រឹមត្រូវអនុញ្ញាត5ថ្ងៃចាអនុញ្ញាត5ថ្ងៃទៅខ្ញុំថាមិនដឹងប្រហែលទេមេខ្ញុំមានតរៈដល់ទៅដល់ម្ដាយខ្ញុំឈឺម្ដាយគាត់ចាស់អាយុ80អញ្ចឹងម្ដាយឈឺទៅខ្ញុំនៅមើលដល់ពេលទៅបាន5ថ្ងៃខ្ញុំក៏ទេមកគាត់ទេអត់លើកទៅខ្ញុំទេអ្នកធ្វើការជាមួយគ្នាហ្នឹងថាមិនអីទេចាំគេប្រាប់មេទៀតចាំគេប្រាប់មេឲ្យអញ្ចឹងក៏ខ្ញុំថាមានសង្ឃឹមហើយខ្ញុំក៏ថាចាំម្ដាយខ្ញុំជាថ្ងៃណាខ្ញុំទៅហើយខ្ញុំអត់ចូលទេរឿងការងារព្រោះអីបងទៅប្រហែលថ្ងៃពីនោះដែលនោះខ្ញុំទៅបាន5ថ្ងៃក៏ទេមកប្រាប់គាត់ប៉ុន្តែបងបានអនុញ្ញាតពីគាត់ត្រឹមត្រូវណាចាអនុញ្ញាតសុំច្បាប់គាត់ឲ្យច្បាប់5ថ្ងៃខ្ញុំថាមេអើយជាទូទៅធម្មតាការងារបើសិនបើយើងធ្វើការឲ្យគេវាតែងតែពេលដែលយើងឈប់សម្រាកវាត្រូវតែមានច្បាប់ទម្លាប់ត្រឹមត្រូវមិនមែនយើងចង់ឈប់យើងចង់ធ្វើទេនេះវាច្បាប់ទម្លាប់នៃការងារមួយប៉ុន្តែប្រសិនបើករណីដែលបងសុំច្បាប់គេអនុញ្ញាតឲ្យបងទៅស្រាប់តែពេលបងមកវិញគេអត់បើកប្រាក់ខែឲ្យនោះវាជារឿងផ្សេងមួយទៀតអញ្ចឹងបច្ចុប្បន្នពីអ្នកប្តីប្រពន្ធបងកន្លងមកនឹងធ្វើជាសន្តិសុខចាសន្តិសុខនៅណាវិញបងនៅកាណាយ៉ាយើងនៅធនាគារត្មងឬក៏នៅណាកាណាយ៉ាហួសពីសួនកាណាយ៉ាបងធ្វើការសន្តិសុខនៅកាណាយ៉ាផ្លូវវែងស្រេងហ្នឹងម្ដុំបងប្អូនរោងចក្រហ្នឹងបងប្អូនគាត់ធ្វើការជាសន្តិសុខទាំងពីអ្នកប្តីប្រពន្ធហ្នឹងធ្វើនៅខាងកាណាយ៉ារោងចក្រម្ដុំកាណាយ៉ាណាហើយនៅខាងក្នុងមិនមែនយាមនៅកន្លែងធនាគារទេយាមនៅកន្លែងម្ដុំរោងចក្រប៉ុន្តែគាត់ធ្វើតាំងពីខែ3រហូតមកដល់ខែ6ហ្នឹងមិនដឹងថាតើគាត់យ៉ាងម៉េចទេគាត់សុំច្បាប់គេ5ថ្ងៃទៅស្រុកមើលម្ដាយនៅពេទ្យអីផ្សេងស្រាប់តែគាត់មកវិញក៏គេអត់បើកប្រាក់ខែគាត់ទេអញ្ចឹងគាត់មានការតូចចិត្តខ្លាំងមែនទែនព្រោះគាត់ខំធ្វើការយកញើសឈាមទៅបដូរយកកម្រៃតែបើជាចុងក្រោយមិនបើកប្រាក់ខែគាត់បែបហ្នឹងប្រសិនបើលោកដែលជាមេសន្តិសុខរបស់បងស្រីបងប្រុសនេះបើគេធ្វើបែបហ្នឹងដាក់បងតើបងអាចទទួលយកបានដែរឬអត់បើជាព័ត៌មាននេះខ្ញុំអត់ទាន់បញ្ចេញឈ្មោះក្រុមហ៊ុនទេប៉ុន្តែប្រសិនបើភាគីក្រុមហ៊ុនដែលជួលបងប្រុសបងស្រីធ្វើការណាបានឃើញព័ត៌មានហ្នឹងហើយជួយតាក់ទងមកគាត់ផ្ដល់នៅហេតុផលឬមួយក៏នៅតម្លៃប្រាក់ខែរបស់គាត់ជូនគាត់វិញផងខ្ញុំទុកមុខក្រុមហ៊ុនឲ្យសិនអត់ទាន់បញ្ចេញទេព្រោះខ្ញុំជឿជាក់ថាក្នុងនាមបងជាក្រុមហ៊ុនសន្តិសុខដែលជួលគាត់2នាក់នេះប្រកាសជាចាំគាត់ច្បាស់ហើយណាខ្ញុំអត់ទាន់បញ្ចេញទេទុកឲ្យគាត់ធ្វើការដោះស្រាយសិនក៏លោកសពវិសពស្រាយទៅអាចដោះស្រាយគ្នាបានណាកន្លែងត្រង់ចំណុចហ្នឹងខ្ញុំធ្វើការដើម្បីបដូរយកលុយនោះទៅបង់ធនាគារម្ដាយកូនរៀនម្ដាយឈឺនោះទេហើយច្បាក់គេដោះស្រាយជីវភាពដើម្បីបដូរញើសឈាមនឹងធ្វើការដើម្បីលុយដល់គេអត់បើកឲ្យខ្ញុំឈឺចាប់គេបងពាក្យសម្ដីថាប្រាប់បងថាម៉េចប្រាប់ថាយូរនេះមួកនឹងខ្លះឲ្យគេមកខ្ញុំថាឲ្យបានតែសុំគាត់លុយខ្ញុំមកខ្ញុំឲ្យទេខ្ញុំមិនយកលើពីកម្លាំងញើសឈាមខ្ញុំធ្វើការទេខ្ញុំសុំតែកម្លាំងញើសឈាមដែលខ្ញុំធ្វើការប្រហែលឲ្យខ្ញុំមកថាឲ្យមួកនឹងផ្លាក់ឲ្យនឹងគេឲ្យហើយតែថ្ងៃណាអារម្មណ៍ល្អចាំចាក់បើកលុយឲ្យខ្ញុំថាគាត់ថាម៉េចថ្ងៃណាអារម្មណ៍ល្អចាំគេបើកលុយឲ្យយើងក៏ធ្វើយើងជួលបុគ្គលិកធ្វើការមិនយើងទៅនិយាយពាក្យថាថ្ងៃណាអារម្មណ៍ល្អមិនយើងបើកលុយឲ្យអញ្ចឹងទាន់តែបុគ្គលិកនឹងប្រើពាក្យសម្ដីមួយវិញថាថ្ងៃណាដែលខ្ញុំអារម្មណ៍ល្អចាំខ្ញុំធ្វើការឲ្យដែរអញ្ចឹងតើលោកដែលជាម្ចាស់ក្រុមហ៊ុនព្រមទទួលបុគ្គលិកនឹងអត់តែខ្ញុំសួរប៉ុណ្ណេះ
dương thưa chia tạc cai kia dương trơ miên tụm nul khó trơ nè mà chết bò thầy nhom bật tục chuông có đo tia hay gọt cho cái này đo xây cái trái sen tử dương mà đai vì ná đây nhà dọc bọc lực thưa cá đọc về lo ngày bạc bạc hai bài chuyện dây tha ngày nào rong lọ bạc lôi ấy cho bọc lực môn đừng châu thưa cá con dây tha bọc nhom sống châu thưa cá có bật tay ngày nào rong lọ bằng nhom thưa cá đây ta lúc anh hiền tu cho cái thế đôi cái này con chỉ bọc lực đôi cái này này na cái prom này chỉ mùi mê trang này mê dây trắng thế xong đập nó chỉ cá bật men chẳng mình tha cả lon máu bong nơi nè nào đo mình chơi sọc bèng sạt sọc bèng mà sạt hái bong lang mà phun phình làm bay thưa cá thưa cá bà bong phun cọt lang mau bị khang đo mình chơi sọc bèng mà sạt ô ca đại cọt cả lon máu là khang lúc bong phun một cái gì đắng ấy vì bờ tây xuyên tiêu miên ca là cam là cô chỉ mùi nó phụ cháo nè cọt cô ro càng nghĩ ấy là khang nông thơm ban thế có sập ra chất lang mà thưa cá là phun phình ban tay dạ pe màn khai thế sập tay trong cái có xong cho ba pe pram ngày lừa ở đây để cọt pram của nhóm có thà cái anh nhát ở trong trời đại có từ thưa ca mưa mà đại cọt đọc pe chẳng tới con nước svan thà kia ở đây này trong cái mà bên game bạc lôi ai chẳng tới đọc pe mà đọc lại thưa ca bài chỉ game bạc lôi ai chẳng con miên ca phút chất khăng mình tên ta mà đọc đồ hay lục lấy bom miên việc với ấy đầm bay bên nam phía tao nó mà chắc cái món rừng mùi còn mê đầm bon rừng mùi còn mê crom này nè đại cục trong sân sập lại bom thưa ca chủng mùi thì chà xong mà nó sẽ chín gì xong mà ở đó làm đằng bác sinh thì mê nhom để thưa ca mê đầm bò này nhom thưa ca và ba khơi hơi xong bác lui nhom thông mà nhom thưa ca đầm bậy lui bò mình nhom mình miền lui tây nhom miền ấy tây là tiệt chùa có miền lui bong ấy xây mà hồ bà ha có nhom miền đây thưa ca đầm bậy lui đập bẹt bác lui nhom ở đang rồi ban tây từ này kia bong này bẹt cái chuồn chẳng lui đầm bậy lui mà liền sạp nhom có tràn đây mà liền chiêng thế này cầm lăng lui đại nơi soพลกรรมนะบองทัวกาchỉ sang là sốc nước là sonประมาณบองปีเนี่ยไปได้ปะปุ่นน่ะ vì mà phay vậy tới ngày tìm muối đọc ngày tìm phay và muối về chân mặt khai nó về nhưng về bạc cứ đáp cứ tao về pi nhẹ con về mà liên chiêng đây pi nhẹ nắng chất mà liên chiêng này cha ấy tràn bong bồn chẳng xong phần năm nha là po rồi mấy tao đào bong đại chia mà chắc cái môn sang là sốc đại chul bong pro bong sấy chia đây bàปุ่นนั่นtừ thời ca sống bị ta bong chôn con từ thời ca đắc sai to từ này ta mình tệ thì không po rồi mấyขยมอตอนด่าบังหายเลยก็หนีเย้จะจำตื่นเลยชั่วโมงกรมพลบองตีขยมตกมกไอ้บองสันไอ้บองดอสไนที่นี่ตื่นแต่ตาปัญหาได้ระเบียบน่ะหัวกอดชี้บกหลักบองไอ้บองคือชี้จะไฟบักกอดกาเปกับลองเมาส์นะเยี่ยมเหมือนได้นะจะไฟเกมบอกเปียด่าคนใจท่าไงหน้ารำล้อมันบักเลยไอ้ออดกาเตบองชอบประสันมาบกกับลักเกมมาด่าซีวีส่งเธอกากลายไปคือท่าบองยมส่งเธอกาปันท้ายไงหน้ารำล้อยมเธอไงหน้ารำชมอดล้อยมเธอตาใบจะตูโจเต้โดยขี้กดบกแล้วกดบะเธอจมูกด้วยนี่เป็นนายน้ำเมย์ใจทางไอ้หน้ารำล้อบักเลยไอ้ไงหน้ารำอดล้อบักไอ้หน้าเกย์เธอจมูกทิศฮะคือแบบบ้านจึ้งนะจังสักคำท่าหากดแต่ทุกการดอกสายขึ้นตามไปแต่ไปทีขยมตุกมกไอ้อดตอนปัจจัยจมูกครำคนดังตีอันนั้นกดนะกดคือเชียร์ปรดมันเนี่ยปีเนี่ยประเดี๋ยวปุ่นคอมตรกมาทุกการบายจะจงกร้อยเหมือนบักเลยไอ้กดแต่บองจะบ้านนะเปียไปแต่บองบ้านจำเรียบปราบยำถึงอ๋อนี่สังแต่จีเปียปัดถึงอ๋อใช่เปียปัดบางยำปัดยำมันเมาlúc nè cái sao thế nhưng mình mau trong ấy tha là bây giờ trong ấy ấp thế mẹ mà trong hà ô con sân cung ấy nhưng mà thế nhưng mê này xong nè bà dương bạch bằng hai bao kia bong tục sân tục ai gặp phía đây nha dương tại sao sẽ là con sân nè tục về là con sân mà con nơi ta mình prom ra sai chui bái cha bằng hai hỏi sao thì là chôn tầng o ban khơi nâng chẩn năm tục nơi cầm hôn đi bố ní dương tục lược tìm mũi sân bố sân chia lược tìm mũi thứ hai nơi ta mình prom ra sai bái chăm lược tìm phi do mà bằng hai chui cầm hôn nâng tầm đây ai bong phô nè cái này tiếp còn ai miền ca đây nha tranh bao đúng mới có đây nha thưa ca đâu ban phải cái này chăng nhưng hiện giờ chăng tụi nó chăng lực này trong tục về là trong ăn phải tranh mua ăn bằng hai nơi logo cầm hôn rồi mới có mua cầm hôn dàn dọc bằng thì đăng tại thưa ca nơi khang rong chặt khana già bà bộ quạt thưa ca san sóc nơi nông chăng sự khâm thà po miniอย่างชื่อเรียบดังแต่ดาวบองได้ชื่อมาจากกรมพลสันซอกหอยหนึ่งรอบกำลังสไลด์รุ่มมุ้ยดาวกอดพอบ๊อบโอนที่ตีมิตรชมวันอย่างฟัวหรือมินิสมบัติมีสาระมอดหาสมัยตรังมันมีระเบิดชนะเตะครอนแต่จังจะเปียกจุนในปอร์มีเนี่ยพวกนายบอกว่ามันชีพดังชีดับนังตาบอกว่าไงก็สนาส้มแต่นอกกรมพลสันซอกได้บองสไลด์บอกรอกได้จีบได้บอกพลทั่วจีบไปใส่ทำดอกสมัยตาช่วยรอกในดับนังสไลด์รุ่มมุ้ยถ้าตากอดทั่วการบ้านประมาณลุยกอดนังซอบอกนาอาจทั่วการบ้านประคายกอดการได้หรือก็กอดข้อโกกาไว้แต่แต่ยัยคืนนี้อาจจะบ้าดักตกมูลยัยคืนนี้เตยก็เอากอดมีการตกมันซอกเช็ดผัวกอดคือเชียร์รอดมุ้ยหายลางมาปีพรมนั้นจีจนพิเศษบ้าจีมาชูปรึงแบบนังถ้าตากอดอาจนังกระตุ้นจะบ้าได้กอดในพรมนั้นนังมันดมคายได้กับพงแต่มีปัญหาก็รอเมาส์นะวิอัดอาจจะดอกซีไอ้บานทูหรือมือก็ลงไอตีวิแบบมาตั้งรังยังให้กดล้างมาเป็นปีนี้อะไรแบบปุ่นดักได้ขึ้นมาแต่ใบจะจ้องคล้ายมาจูบเรื่องรายแบบหนึ่งยังกดแบบตัวเจ้านะยังสำหรับปอแบบนี้สมบัติมีสาระมรหัสไรตรังคือสมอกุนหนึ่งส้มกรุบดี
បើសិនជាបងប្អូនកំពុងមានបញ្ហាចុកឆ្អល់ក្នុងក្រពះពូសាបព្រឺពិបាកបាត់ជើង stress ច្រើនគេមិនលក់នោះបងប្អូនកំពុងតែមានបញ្ហាក្រពះពោះវៀនធ្ងន់ធ្ងរហើយខ្ញុំណែនាំឲ្យបងប្អូនប្រើអាហារបំប៉នសុខភាពសញ្ញាក្រូចឆ្មាផលិតផលព្យាបាលបញ្ហាក្រពះពោះវៀនបានយ៉ាងមានប្រសិទ្ធភាពវាមានប្រសិទ្ធភាពជួយព្យាបាលបញ្ហាក្រពះពោះវៀនជំនួយដល់ការរំលាយអាហារបំបត្តិអាការៈចុកឆ្អល់សៀតណែនក្នុងក្រពះកម្ចាត់មេរោគក្នុងក្រពះជួយដល់ជំងឺលំបាកធ្វើឲ្យបាត់ជើងបានស្រួលបំបត្តិ stress សម្រានលុបមានការទទួលស្គាល់ពីវិទ្យាស្ថានស្តង់ដារកម្ពុជាផលិតផលរបស់សហគ្រាស KNP ផលិតផលរបស់ខ្មែរ 100% ពិសាមួយថ្ងៃ3ដងម្ដង2គ្រាប់ក្រោយពេលអាហាររួចបងប្អូនដែលត្រូវការជាវសូមធ្វើការតាក់ទងមកកាន់ page ឬលេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើ